La mission? Relax, Max. La mission de demain, c'est une mission, hein. Tu sors, tu rentres, comme un fox ou une banquise, et puis tranquille, quoi. Et puis, t'inquiète pas. Regarde, eux, là. Tu verras, c'est des bons gars. បងនេះមកគួរខ្ញុំអាចសម្រាប់ថ្ងៃនេះបានទៅហាងអ្នកជំនួញប្លេបយ៍ប្លេបយ៍តាមពិតជាបាក់ប្រំពិឃាតអ្នកបាទបងនេះគេបរិមានហើយប្លេបយ៍ព្រមសារភាពហើយខ្ញុំចង់ឲ្យឯងទៅដំប្រំបញ្ជូនប្លេបយ៍ទៅកាន់គុកព្រៃក្រាស់ពួកនេះបើវាចូលមកចិត្តសម្លេះវាចោលពួកបើពួកវានៅចិត្តយើងវិញវាសម្លាប់យើងក៏មិនឲ្យយើងដៃដែរ Bạn đã đợi.